VinFast គ្រោង សាង សង់ រោង ចក្រ ដំឡើង រថយន្ត អគ្គិសនី នៅ ក្រៅ ប្រទេស ថ្ងៃទី 10 ខែមករា ឆ្នាំ 2024 នេះគឺសារព័ត៌មានបរទេសបានចុះផ្សាយថា VinFast Auto LTD គឺជាក្រុមហ៊ុនរថយន្តអគ្គិសនីរបស់ប្រទេសវៀតណាម ដែលមានគម្រោង សាងសង់រោងចក្រដំឡើងរថយន្តអគ្គិសនី នៅប្រទេសឥណ្ឌូនេស៊ីដែលមានទីតាំងនៅក្នុងទីក្រុង Bekasi ខេត្តឆាវ៉ាភាគខាងលិច រោងចក្រដំឡើងរថយន្តអគ្គិសនីនេះនឹងសាងសង់នៅលើផ្ទៃដីចំនួន 200 ហិកតា លោកសរាញ់ម៉ាន់ងុញហូនាយកផ្នែកទីផ្សាររបស់ក្រុមហ៊ុន VinFast នៅប្រទេសឥណ្ឌូនេស៊ីក៏បានផ្ដល់នូវកិច្ចសម្ភារជាមួយនឹងសារព័ត៌មានអន្តរជាតិថារោងចក្រនេះនឹងក្លាយទៅជាទីតាំងផលិតរថយន្តនៅក្នុងតំបន់របស់ក្រុមហ៊ុន VinFast សម្រាប់រថយន្តអគ្គិសនីបើកបរប្រកាសស្ដាំរោងចក្រនេះនឹងផលិតនៅរថយន្តអគ្គិសនីដើម្បីផ្គត់ផ្គង់ទីផ្សារនៅប្រទេសថៃសិង្ហបុរីម៉ាឡេស៊ីនិងអូស្ត្រាលីលើពីនេះរោងចក្រនឹងផលិតថ្មរថយន្តអគ្គិសនីព្រមទាំងកង់អគុយផងដែរ នៅក្នុងឆ្នាំ 2024នេះក្រុមហ៊ុនរថយន្តអគ្គិសនីរបស់វៀតណាមគឺ នៅក្នុងគេហទំព័ររបស់ក្រុមហ៊ុន VinFast បានសរសេរថារោងចក្រថ្មីមួយនេះនឹងក្លាយទៅជារោងចក្រមួយនៅក្នុងចំណោមរោងចក្រផលិតរថយន្តដ៏ធំបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍រោងចក្រនេះនឹងអាចផលិតរថយន្តអគ្គិសនីរហូតដល់ទៅ 3,000,000 គ្រឿងនៅក្នុងមួយឆ្នាំហើយការផលិតកង់អគុយនឹងស្មើនឹងចំនួន 5,000,000 គ្រឿងនៅក្នុងមួយឆ្នាំផងដែរ